សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យរាជរដ្ឋាភិបាលអ្នកនាំពាក្យរាជរដ្ឋាភិបាលសូមជម្រាបជូនសាធារណជនមេត្តាជ្រាបថាកាលពីថ្ងៃទី15ខែតុលាឆ្នាំ2025បណ្ដាញសារព័ត៌មានថៃមួយចំនួនបានចុះផ្សាយដោយស្រង់សម្ដីមន្ត្រីយោធាថៃដែលអះអាងថាកន្លែងណាដែលទាហានថៃបានដាក់ជើងជាន់គឺជាទឹកដីរបស់ថៃការអះអាងបែបនេះគឺចង់សម្ដៅទៅលើភូមិព្រៃច័ន្ទឃុំអូ3ជាន់ស្រុកអូជ្រៅខេត្តបន្ទាយមានជ័យដែលពួកគេបានដាក់បន្លាលួសកាលពីថ្ងៃទី13ខែសីហាឆ្នាំ2025ហើយបានឈូសឆាយនិងរាវមីននៅទីនោះជាឯកតោភាគីអ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ជូនថាព្រំដែនកម្ពុជានិងថៃគឺជាព្រំដែនអន្តរជាតិរវាងរដ្ឋនិងរដ្ឋដែលត្រូវបានកំណត់ដោយអនុសញ្ញាឆ្នាំ1904និងសន្ធិសញ្ញាឆ្នាំ1907ព្រមទាំងផែនទីខ្នាត1លើ200,000និងមានបង្គោលព្រំដែនចំនួន74បង្គោលដែលត្រូវបានបោះកាលពីជាង100ឆ្នាំមុនខ្សែព្រំដែននេះមានតម្លៃផ្លូវច្បាប់រឹងមាំដែលត្រូវបានការពារដោយធម្មនុញ្ញអង្គការសហប្រជាជាតិនិងច្បាប់អន្តរជាតិដែលមិនអាចត្រូវបានកែប្រែជាឯកតោភាគីដោយភាគីណាមួយបានឡើយអ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ថាគណៈកម្មការចម្រុះព្រំដែន JBC ដែលមានការព្រមព្រៀងរវាងប្រទេសទាំងពីរកម្ពុជានិងថៃមានសមត្ថកិច្ចក្នុងការវាស់វែងនិងកំណត់ខណ្ឌសីមារវាងប្រទេសទាំងពីរក្នុងពេលរងចាំការវាស់វែងនិងកំណត់ខណ្ឌសីមារបស់ JBC កម្ពុជាប្រកាន់ជំហរដោះស្រាយបញ្ហាដោយសន្តិវិធីដោយផ្អែកលើសន្ធិសញ្ញានិងកិច្ចព្រមព្រៀងទាំងឡាយរវាងប្រទេសទាំងពីរព្រមទាំងច្បាប់អន្តរជាតិជាធរមានកម្ពុជាសូមទាមទារឲ្យភាគីថៃគោរពនៅអ្វីដែលបានព្រមព្រៀងគ្នាដោយទុកឲ្យគណៈកម្មការ JBC ប្រជុំដោះស្រាយបញ្ហាខណ្ឌសីមាហើយជៀសវាងការធ្វើសកម្មភាពបង្កហេតុណាមួយដែលនាំទៅដល់ការពង្រីកវិសាលភាពនៃទំនាស់អ្នកនាំពាក្យរាជរដ្ឋាភិបាលសូមបញ្ជាក់ជូនសាធារណជនមេត្តាជ្រាបថារាជរដ្ឋាភិបាលកម្ពុជាប្រកាន់ជំហរម៉ឺងម៉ាត់ចំពោះបូរណភាពទឹកដីរបស់ខ្លួនដោយមិនទទួលយកជាដាច់ខាតនៅការប្រកាសជាឯកតោភាគីរបស់យោធាថៃពីព្រោះយោធាគ្មានសមត្ថកិច្ចក្នុងការសម្រេចអំពីខណ្ឌសីមារបស់ប្រទេសនោះឡើយហើយការប្រកាសបែបនេះក៏គ្មានតម្លៃផ្នែកគតិយុត្តនោះដែរបើទោះបីជារាជរដ្ឋាភិបាលកម្ពុជាសម្ដែងការអត់ធ្មត់នៅក្នុងអំឡុងពេលអនុវត្តកិច្ចព្រមព្រៀងជបាញ់ដើម្បីជៀសវាងការផ្ទុះអាវុធដែលបង្កគ្រោះមហន្តរាយធំធេងដល់ប្រទេសជាតិនិងប្រជាជនទាំងសងខាងប៉ុន្តែរាជរដ្ឋាភិបាលកម្ពុជាមិនបោះបង់សិទ្ធិក្នុងការទាមទារដែនអធិបតេយ្យភាពជាតិបូរណភាពទឹកដីរបស់ខ្លួនស្របតាមអនុសញ្ញាសន្ធិសញ្ញានិងច្បាប់អន្តរជាតិនោះឡើយសូមអរគុណ